លោកស្រីប្រាទីបហាប៉ាទីលជាអ្នកនយោបាយឥណ្ឌានិងជាមេធាវីដែលបានឈ្នះការបោះឆ្នោតខ្សែជាប្រធានាធិបតីទី12របស់ឥណ្ឌាចាប់ពីឆ្នាំ2007ដល់ឆ្នាំ2012លោកស្រីជាស្ត្រីដំបូងរបស់ឥណ្ឌាដែលបានកាន់តំណែងកំពូលនេះលោកស្រីប្រាទីបហាប៉ាទីលតស៊ូពីមេធាវីក្លាយជាប្រធានាធិបតីស្ត្រីដំបូងរបស់ឥណ្ឌា មុនពេលខ្លាយជាប្រធានាធិបតីលោកស្រីជាអភិបាលរដ្ឋរាជធានីចាប់ពីឆ្នាំ2004ដល់ឆ្នាំ2007តើស្ត្រីវ័យ85ឆ្នាំរូបនេះមានប្រវត្តិយ៉ាងណាសូមអញ្ជើញទស្សនាវីដេអូនេះដូចតទៅលោកស្រីប្រាទីបហាប៉ាទីលកើតនៅថ្ងៃទី15ខែធ្នូឆ្នាំ1964ក្នុងភូមិណាតហ្កាអនស្ថិតក្នុងស្រុកចាល់ហ្កាអូនៃរដ្ឋមហារាស្ត្រាប្រទេសឥណ្ឌា លោកស្រីប្រាទីបហាប៉ាទីលទទួលបានសញ្ញាបត្រអនុបណ្ឌិតផ្នែកវិទ្យាសាស្ត្រនយោបាយនិងសេដ្ឋកិច្ចនៅសាកលវិទ្យាល័យមូលជីលចៃថានិងក្រោយមកទទួលបានសញ្ញាបត្រផ្នែកច្បាប់នៅសាកលវិទ្យាល័យ Government Law College លោកស្រីប្រាទីបហាប៉ាទីលបានចូលរួមជាមួយគណៈបក Indian National Congress និងបានចូលរួមប្រឡូកក្នុងឆានយោបាយនៅឆ្នាំ 1962 ក្នុងនាមជាសមាជិកសភាប្រចាំរដ្ឋមហារាស្ត្រាអំឡុងបំពេញការងារនៅក្នុងគណៈបក លោកស្រីទទួលខុសត្រូវលើផ្នែកសុខភាពសាធារណៈនិងសុខុមាលភាពសង្គមនិងជាអ្នកជាការលោកស្រីបានបង្ហាញពីភាពស្មោះត្រង់របស់លោកស្រីចំពោះគណៈបក នៅក្នុងឆ្នាំ 1985 លោកស្រីប្រាទីបហាប៉ាទីលបានឈ្នះអាសនៈនៅក្នុងសភាជាន់ខ្ពស់ឥណ្ឌានិងបានក្លាយជាអនុប្រធានស្ថាប័ននោះចាប់ពីឆ្នាំ 1986 ដល់ឆ្នាំ 1988 នៅក្នុងឆ្នាំ 1990 លោកស្រីប្រាទីបហាប៉ាទីល បានចាក់ចេញពីសភាជាន់ខ្ពស់ឥណ្ឌានិងត្រូវបានជ្រើសរើសឲ្យក្លាយជាអ្នកតំណាងទីក្រុងអមរាវតីនៅក្នុងរដ្ឋសភាឥណ្ឌានៅក្នុងឆ្នាំ 1991 ក្រោយមកលោកស្រីបានចូលនិវត្តន៍ពីនយោបាយមួយរយៈក្រោយពេលចប់អាណត្តិរយៈពេល 5 ឆ្នាំលោកស្រីបានវិលត្រឡប់ចូលក្នុងឆាកនយោបាយវិញនៅក្នុងឆ្នាំ2004បន្ទាប់ពីទទួលបានការតែងតាំងជាអភិបាលរដ្ឋរាជធានីនិងបានកាន់តំណែងនោះរហូតដល់ឆ្នាំ2007ក្លាយជាប្រធានាធិបតីស្ត្រីដំបូងរបស់ឥណ្ឌា លោកស្រីប្រាទីបហាប៉ាទីលមានទំនាក់ទំនងយ៉ាងល្អនឹងដោយយូអង្វែងជាមួយមេដឹកនាំគណៈបកខុនក្រេសគឺលោកស្រីស៊ុនញ៉ាគុនធីដោយសារការពេញចិត្តពេញថ្លើមពីមេដឹកនាំគណៈបកឈ្មោះរបស់លោកស្រីត្រូវបានដាក់បញ្ចូលជាបេក្ខជនសម្រាប់ប្រជែងយកតំណែងប្រធានាធិបតីឥណ្ឌាក្នុងឆ្នាំ2007ខណៈដែលបេក្ខជនមុនរងការវាយប្រហារពីដៃគូនៅក្នុងរដ្ឋាភិបាលចម្រុះរបស់គណៈបកខុនក្រេសបេក្ខភាពរបស់លោកស្រីមានប្រៀបខ្លាំងនឹងឈ
តំណែងជាប្រធានាធិបតីលោកស្រីមានភាពស្ងប់ស្ងាត់ប៉ុន្តែនោះមិនមែនមានន័យថាគ្មានភាពចម្រុងចម្រាសនោះទេជាពិសេសការប្រើប្រាស់មូលនិធិរដ្ឋាភិបាលរបស់លោកស្រីលោកស្រីត្រូវបានគេរិះគន់ចំពោះការធ្វើដំណើរកំសាន្តជាច្រើនទៅកាន់បរទេសជាញឹកញាប់ដោយមានការអមដំណើរពីសាច់ញាតិរបស់លោកស្រីជាច្រើនអ្នកលោកស្រីក៏ទទួលបានការប្រឆាំងផងដែរចំពោះការទទួលបានដីមួយប្លង់នៅក្នុងទីក្រុងពុណេនៃរដ្ឋមហារាស្ត្រាដើម្បីសាងសង់ផ្ទះសម្រាប់ចូលនិវត្តន៍ដីនោះជាកម្មសិទ្ធិរបស់យោធាឥណ្ឌាហើយត្រូវបានគេទុកសម្រាប់ផ្ដល់ឲ្យស្ត្រីមេម៉ាយរបស់ទាហានឥណ្ឌានៅទីបំផុតលោកស្រីបានបោះបង់ចោលគម្រោងសាងសង់ផ្ទះនៅលើដីនោះនិងបានផ្លាស់ទៅរស់នៅក្នុងផ្ទះជួសជុលថ្មីមួយក្នុងទីក្រុងពុណេជាពិសេសទៅទៀតលោកស្រីត្រូវបានគេរិះគន់យ៉ាងខ្លាំងចំពោះការបន្ថយទោសប្រហារជីវិតមកត្រឹមទោសជាប់ពន្ធនាគារមួយជីវិតដល់អ្នកទោសជាច្រើនដែលត្រូវបានផ្តន្ទាទោសពីបទឧក្រិដ្ឋកម្មហិង្សា